ខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិយមិត្តទាំងអស់ថ្ងៃនេះផងដែរស៊ីអិនធីធីវីមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាសំណាងមែនពេជ្រថៃ18ឆ្នាំហើយស្រីស្អាតម្នាក់ឲ្យអង្គុយលើភ្លៅហើយថើបដោយកូនក្មេងម្នាក់ម្នាក់ឃើញហើយដាស់ទឿនថាគេនៅចាំបានថាកាលពីអំឡុងឆ្នាំ2017ពេជ្រថៃ បានចូលរួមប្រឡងកម្មវិធីលំដាប់ថ្នាក់ពិភពលោកដើម្បីស្គីតកម្ពុជារដូវកាលទី1ដែលកាលនោះរូបគេមានអាយុ18ឆ្នាំហើយរហូតដល់ពេលនេះមានអាយុ15ឆ្នាំហើយពេលចូលប្រឡងដំបូងក្នុងកម្មវិធីលំដាប់ពិភពលោកមានឆ្នាំ2017នោះពេជ្រថៃពិតជាធ្វើឲ្យមហាជនកម្ពុជាមានការភ្ញាក់ផ្អើលពេញផ្ទៃប្រទេស តាមរយៈការនិយាយចាក់ទឹកមិនលិចបូករួមនឹងភាពកំប្លុកកំប្លែងប្រកបដោយសុជីវធម៌រហូតបោះឆ្នោតគ្រប់គ្រងជាប់ខ្លាយជាម្ចាស់ពានបើទោះសំឡេងរិះគន់មានច្រើនទន្ទឹមនឹងការគ្រប់គ្រងក៏ដោយនោះស្របពេលអាជីពជាតារាចម្រៀងកំពុងកាក់កបនោះការពីពេលថ្មីៗកន្លងទៅនេះអ្នកគ្រប់គ្រងក៏បានសរសើរចំពោះសមត្ថភាពរបស់ពេជ្រថៃ លើការរៀនសូត្រផងដែរក្រោយពីរូបគេប្រឡងជាប់បានឌីទេស៊ីដោយទៅនឹងតារាចម្រៀងច័ន្ទសុបញ្ញាដែលស្ថិតក្នុងត្រណមហងមាសដូចគ្នានោះដោយឡែកថ្មីៗនេះអ្នកគ្រប់គ្រងបាននាំគ្នាសរសើរពីសំណាងរបស់តារាចម្រៀងមានល្អិតរូបនេះក្រោយពីឃើញវីដេអូមួយនៅក្នុងបណ្ដាញសង្គម TikTok ដោយនារីដ៏ស្រស់ស្អាតម្នាក់សុំរូបគេថតរូបហើយថែមទាំងថើបពេជ្រថៃយ៉ាងស្និទ្ធស្នាលនោះក្រោយពីឃើញបែបនេះម្នាក់ម្នាក់លាន់មាត់សរសើរថាច្រណែនដល់ហើយអាយដល់តូចសំណាងមានហើយថៃកុំទុកចិត្តមេឃទុកចិត្តផ្កាយ ភ្លៀងមិនគិតរដូវទេកុំគៀកពេកពេជ្រថៃមិនតូចទេណាពេញវ័យហើយណាមិនមែនក្មេងទេពេជ្រថៃអាយុជិត20ឆ្នាំហើយប្រយ័ត្នអាអូននឹងផងបាទហើយអត្ថបទព័ត៌មាននេះខ្ញុំបាទជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា